ក្នុងឱកាសអញ្ជើញចូលរួមក្នុងពិធីប្រគល់សញ្ញាបត្រជូនដល់និស្សិតនៃសាកលវិទ្យាល័យភូមិន្ទនីតិសាស្ត្រនិងវិទ្យាសាស្ត្រសេដ្ឋកិច្ចដែលប្រគល់ឡើងនៅព្រឹកថ្ងៃទី14ខែមិនិនាឆ្នាំ2011ក្នុងវិទ្យាស្ថានជាតិអប់រំ ប្រមុខនៃរដ្ឋាភិបាលកម្ពុជាបានលើកឡើងនៅបញ្ហា2ដែលក្នុងនោះរួមមានបញ្ហាចំនួនព្រំដែនរវាងកម្ពុជាជាមួយនឹងប្រទេសថៃរួមនឹងការចូលរួមរំលែកទុកពីសំណាក់រដ្ឋាភិបាលកម្ពុជាក៏ដូចជាប្រជាពលរដ្ឋកម្ពុជាជាមួយនឹងរដ្ឋាភិបាលជប៉ុននិងប្រជាជនជប៉ុនចំពោះអ្វីដែលកើតមានឡើងនោះគឺគ្រោះរំជួយដីក៏ដូចជារលកយក្សស៊ូណាមីដែលបានដាល់ឲ្យមនុស្សជាច្រើនពាន់នាក់បានស្លាប់បាត់បង់ជីវិត ពាក់ព័ន្ធទៅនឹងបញ្ហាព្រំដែនជាមួយនឹងប្រទេសថៃនោះប្រមុខនាយរដ្ឋាភិបាលកម្ពុជាសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនអំពាវនាវជាថ្មីម្ដងទៀតចំពោះប្រទេសឥណ្ឌូនេស៊ីសូមបញ្ជូនក្រុមអ្នកសង្កេតការណ៍ដោយត្រង់ចូលមកកាន់ទឹកដីនៃប្រជាជនអាចកម្ពុជាឯតំបន់ប្រាសាទព្រះវិហារដើម្បីធ្វើការសង្កេតការណ៍លើបទឈប់បាញ់ជាអចិន្ត្រៃយ៍ដែលប្រទេសឥណ្ឌូនេស៊ីក៏ដូចជាបណ្ដាប្រទេសជាសមាជិក
ដែលមានភាពគីមកខាងទៀតកំពុងតែមានភាពអល់អែកឡើងដែលជួបបានពីនាយករដ្ឋាភិបាលកម្ពុជាឥឡូវការជួបបាញ់បានមានរួចហើយនៅសល់តអ្នកសង្កេតការណ៍ឥណ្ឌូនេស៊ីមកដល់នេះយើងបានឆ្លើយទៅហើយប៉ុន្តែខាងថៃមិនដល់ឆ្លើយអញ្ចឹងអ្នកសង្កេតការណ៍ឥណ្ឌូនេស៊ីខ្ញុំក៏នៅតែអំពាវនាវបើមិន ໄທគេមិនអោយទៅទេសូមមកកម្ពុជាមកសូមមកកម្ពុជាមកព្រោះកាលពីមុនថ្ងៃ20ខែកុម្ភៈកសិទ្ធិភិរមក៏អំពាវនាវឲ្យឥណ្ឌូនេស៊ីដាក់កងទ័ពដាក់អ្នកសង្កេតការណ៍នៅឥណ្ឌូនេស៊ីនៅខាងថៃហើយក៏ដាស់តឿនខ្ញុំឲ្យទទួលយកដែរឥឡូវខ្ញុំក៏អំពាវនាវបើសិនជាកុំឲ្យយឺតការ គឺសូមឲ្យឥណ្ឌូនេស៊ីប្រជូនត្រង់មកកម្ពុជាមកព្រោះខាងអនុពន្ធយោធាឥណ្ឌូនេស៊ីក៏បានទៅពិនិត្យហើយយើងនៅនេះក៏ត្រៀមគណៈកម្មការមួយដើម្បីធ្វើការងារជាមួយនឹងអ្នកសមមូលនឹងយើងចាត់តាំងដល់អបនិយរដ្ឋមន្ត្រីម្នាក់ដែលជារដ្ឋមន្ត្រីក្រសួងការពារជាតិរដ្ឋមន្ត្រីរដ្ឋលេខាធិការមកចំនួនដើម្បីធ្វើការងារហ្នឹងយើងបង្កើតគណៈកម្មការពីរគណៈកម្មការមួយទទួលបន្ទុកផ្នែកខាង តឡាការណាគឺឧបនាយករដ្ឋមន្ត្រីនិងរដ្ឋមន្ត្រីការបរទេសឥឡូវហ្នឹងថាបើវាលំបាកពេកអំពាវនាវទៅឥណ្ឌូនេស៊ីគឺថាសូមបញ្ជូនមកកម្ពុជាមកដើម្បីមកពិនិត្យវិន័យរបស់កងទ័ពកម្ពុជាតើកម្ពុជានឹងវាអ្នកបាញ់ជាមុនទេព្រោះវានៅផុយស្រួយវានៅផុយស្រួយហើយសង្ឃឹមថា ភាគីទាំងពីរអត់មុតហើយកងទ័ពកម្ពុជាត្រូវតែមានការអត់មុតខិតខំអត់មុតប៉ុន្តែការពិតអាស៊ានប្រធានអាស៊ានក៏ចង់ថាឲ្យរួមគ្នាណាឲ្យរួមគ្នាហើយចុះហត្ថលេខាទាំងកម្ពុជាទាំងថៃនិងឥណ្ឌូនេស៊ីប៉ុន្តែសូមបញ្ជាក់ទៅប្រធានអាស៊ានថាបើចុះហត្ថលេខាទៅបកមកសុំ សភាឲ្យសេចក្តីបានទៀតមានត្រា190អញ្ចឹងនៅតែកាំងរហូតជម្រើសដែលល្អជាងគេគឺអរវត្តភាគីណាអញ្ជើញភាគីនោះអញ្ជើញមកទៅតាមភាគីនោះទៅអានោះគឺប៉ុន្តែអានោះគឺវារឿងមួយអានោះ